រកានៅក្នុងខែ4ត្រូវទទួលបានលាភសំណាងសក្ការៈជាច្រើនដែលត្រូវកើតឡើងនៅក្នុងជីវិតព្រោះអីដោយសារតែរោងបារកាធ្វើឲ្យរកានឹងមានលាភមានជ័យក៏ប៉ុន្តែរកានឹងបែបជាធ្វើឲ្យខ្លួនឯងនឹងមានរឿងអត់ល្អទៅវិញដោយសារតែមិនមែនទូខ្លួនខ្លួនឯងទេគឺដោយសារតែតួរិស័យប្រចាំឆ្នាំមមីចូលមកដល់ធ្វើឲ្យខ្លួនឆ្នាំរកានឹងភាពក្តៅក្រហាយមានភាពគេហៅថានៅក្នុងខ្លួននៅមិនចេះសុខ ចេះតែមានអារម្មណ៍គិតច្រើនត្រេះច្រើនមូម៉ៅច្រើនរឿងដែលមិនត្រូវគិតក៏គិតរឿងដែលមិនត្រូវធ្វើបែបជាគិតធ្វើឲ្យ stress ជុំវិញខ្លួនតែម្ដងហើយបើនិយាយអំពីរឿងរ៉ាវស្នេហាវិញឃើញថារកានេះមានបញ្ហាច្រើនតែម្ដងហើយប្រយ័ត្នតែមែនតើនៅក្នុងខែ4នេះរឿងរ៉ាវស្នេហាបើយើងមានដៃគូជាប្តីជាប្រពន្ធពេលឆ្លោះគ្នាឬក៏ទាស់សម្ដីគ្នាគួរតែរៀនអធ្យាស្រ័យឲ្យគ្នាឲ្យបានព្រោះឃើញទូរិស័យស្នេហ៍មានភាពរងគ្រោះ ហើយឈានចូលទៅដល់ការអាចនឹងឆ្លោះគ្នាខ្លាំងហើយគូខ្លះទៀតបើគាត់មានឱកាសតួឱកាសក្នុងខ្លួនគាត់មាននៅក្នុងមានជួតមេទៀតគឺត្រូវតែផ្ទុះនៅរឿងហៅបែកបាក់គ្នាហើយឈានចូលទៅដល់គេហៅថាចំនួនមួយដែលมันអាចសម្របសម្រួលបានបងប្អូនប្រយ័ត្នឲ្យមែនតែនឱកាសអត់បានទេនៅក្នុងខែ4នេះគឺគេហៅថារឿងសយក៏កើតរឿងហេងក៏កើតក៏ប៉ុន្តែពេលមមីចូលមកដល់បង្ក្រាបរោងហើយធ្វើឲ្យ រកានឹងធ្លាក់ចុះទៀតអញ្ចឹងបងប្អូនអាចរៀបចំបានដូចជាពាក់នៅកម្មទូរិស័យឆ្នាំកំណើតដើម្បីគុំធាតុរបស់យើងណាដែលខ្វះខាតឲ្យយើងជួបនៅសំណាងល្អមកវិញឲ្យយើងហេងមកវិញបំពេញធាតុទៅតាមទូរិស័យថ្ងៃខែឆ្នាំកំណើតហើយបងប្អូនខ្លះក៏សួរថាពេលដែលទិញកម្មពីខ្ញុំទៅហេតុអីក៏បានដូចខ្ញុំខ្ញុំបញ្ជាក់ដដែលហើយដដែលទៀតថាកម្មនេះគឺជាកម្មថ្ងៃខែឆ្នាំកំណើតរបស់ខ្ញុំមកកើតរបស់ខ្ញុំអញ្ចឹងបងប្អូនអាចពាក់ដូចខ្ញុំបានទេពណ៌ដូចខ្ញុំបានទេដោយសារតែនេះជា ពណ៌និងធាតុដែលខ្ញុំត្រូវការដើម្បីបំពេញឲ្យខ្លួនឯងមានសំណាងមានហេងរឿងហេងរឿងល្អកើតឡើងហើយសម្រាប់កម្មផ្សេងផ្សេងបងប្អូនអាចថាទៅតាមទូរស័យខ្លួនឯងដែលត្រូវពណ៌ខមពណ៌ខៀវអីយ៉ាងទៅហើយកម្មជាកម្មប្រភេទប្រមូលទាញទ្របនិងសូបទាញទ្របបងប្អូនអាចរៀបចំបានហើយកម្មកាត់ឆុងក៏មានដូចគ្នាដែរចឹងបងប្អូនអាចរៀបចំបែបទូរស័យទៅដើម្បីឲ្យរកាបើករស័យមកវិញហេងមកវិញព្រោះឲ្យរកាលំបាកយូរណាស់មកហើយរកានៅតែលំបាក ទោះជាសងំមិនក៏ដោយចាំរិស័យណៃឡាំមិនក៏ដោយបើអត់ចេះរៀបចំទូរិស័យទេគឺនៅតែលំបាកហើយរកាខ្ញុំសូមណែនាំមួយទៀតអំពីគេហៅថានាគនាំសំណាងនាគនេះគឺជាលក្ខណៈនាគមួយដែលតាំងប្រចាំទូរិស័យជីវិតខ្លួនឯងបានគឺអស់មួយជីវិតតែម្ដងអញ្ចឹងយើងយកទៅតាំងនៅណាយកតាំងបន្ទប់គេងបើយើងអ្នកធ្វើការធំដុំមានតំណែងហៅថាជាផ្នែក manager supervisor ឬក៏ឋានៈតួនាទីមួយដែលនៅក្នុងក្របខ័ណ្ឌរដ្ឋអីក៏ដោយ យកទៅដាក់នៅក្នុង office ធ្វើការការិយាល័យរបស់យើងគឺយកទៅដាក់ដើម្បីបង្កើននៅគេហៅថាអំណាចឥទ្ធិពលនិងរឿងរ៉ាវសំណាងកាត់ឡើងក្នុងជីវិតអញ្ចឹងរូបនេះបងប្អូនអាចយកទៅដាក់បានគឺផ្ដល់សំណាងល្អហើយរឿងធ្វើជាច្រើនចូលមកកាន់ជីវិតហើយបងប្អូនในការចំជីវការនៅក្នុងខែ4បើសិនជាគេហៅថារឿងរ៉ាវដែលត្រូវកើតឡើងដែលដែលត្រូវហេងបែបជាសូយវិញណាមិនបាច់ឆ្ងល់ទេដូចខ្ញុំជំរាបប្រាប់អញ្ចឹង ព្រោះដោយសារតែមមីទឹកភ្លើងចូលមកដល់អញ្ចឹងវាប៉ះពាល់ទៅលើរឿងរ៉ាវតំណងនិងស្នេហាវាធ្វើឲ្យអារម្មណ៍របស់យើងអត់សូវល្អអត់សូវកាក់កបទេហើយបងប្អូនในការចំឆ្នាំរកាគួរតែប្រយ័ត្នមួយទៀតប្រយ័ត្ននៅក្នុងខែ4គឺមានមិត្តភាពចាក់នៅក្រោយខ្នងគឺមានរឿងរ៉ាវអត់ល្អទេឃើញថាមានមនុស្សចាំស្ទីមនេះមានមនុស្សចាំគេហៅថាពេបជ្រាយើងនិងចំណែនស្ទីមនេះយើងធ្វើឲ្យយើងអត់បានគេហៅថាទទួលបានសេចក្តីសុខពេញលេញទេ តែងតែគេហៅថាមកចាក់រុកយើងចង់ប្រយ័ត្នរកានេះគឺចំណែនច្រើនណាស់អាទូរិស័យខ្លួនឯងចាប់ហើយហ្នឹងព្រោះថ្ងៃរੂវេទនាលំបាកស្ទើរថែចូលកពេលអំពេលហើយបានជាសម្បូរអាអ្នកតាមចំណែនទៀតសម្បូរមនុស្សពេកជ្រាយទៀតអាខំទៅល្អជាងណាក៏គេមើលអត់ឃើញដែរចឹងរកាប្រយ័ត្នឲ្យមែនតើនៅចំណុចហ្នឹងហើយរកាពិច្រើនរាប់អានមនុស្សណាគឺប៉ះតែមនុស្ស fake មនុស្សសំដែងមនុស្សខ្លាំងខ្លាយទេ អញ្ចឹងរកាត្រូវតែប្រយ័ត្នមែនទែនក្នុងការរាប់អាននិងហៅថាប្រស្រ័យតាក់ទងនានានៅជុំវិញមជ្ឈដ្ឋានជុំវិញខ្លួនបងប្អូនត្រូវតែប្រយ័ត្នអញ្ចឹងខ្ញុំសូមជំរាបប្រាប់អំពីពណ៌សំណាងលេខសំណាងទិសសំណាងបងប្អូនในការឆ្នាំរកាជាមុនសិនសម្រាប់លេខសំណាងលេខសំណាងរកាឆ្នាំរកាគឺជាលេខ279លេខ279គឺជាលេខហេងសម្រាប់មនុស្សកាឆ្នាំរកាយកទៅប្រើប្រាស់តាមជាស្ដែងទៅបងប្អូនមិនថាសរសេរមិនថានុតទុកឬក៏ដាក់ជា password ទេគឺបានទាំងអស់ហើយសម្រាប់ពណ៌សំណាងពណ៌សំណាងបងប្អូនในការឆ្នាំរកានៅក្នុងខែ4 មមីធាតុភ្លើងចូលមកដល់បងប្អូនគួរតែរៀបចំពណ៌សំណាងដើម្បីសុបទីពីភ្លើងមកបានបងប្អូនគួរតែប្រើពណ៌លឿងពណ៌លឿងឬក៏ពណ៌ប្រមាន់គឺជាពណ៌ធាតុដីដែលសុបទីទ្រព្យសម្បត្តិលុយកាក់និងរឿងហេងសម្រាប់បងប្អូនគេក្នុងការជាពិសេសអ្នករកស៊ីតែម្ដងប្រើពណ៌លឿងឲ្យបានច្រើនដើម្បីទទួលបានរឿងរ៉ាវហេងនិងសំណាងល្អចូលមកកាន់ជីវិតហើយពណ៌មួយទៀតនោះគឺជាពណ៌សពណ៌សឬក៏ពណ៌បែបទឹកមាសគឺជាពណ៌ធាតុមាសដែលតំណាងឲ្យភាពរុងរឿងគេហៅថាតំណែងល្អនិងរឿងរ៉ាវហេងចូលមកកាន់ជីវិតហើយសម្រាប់ទិសសំណាងទិសសំណាងមនុស្សកាឆ្នាំបកានៅក្នុងខែ4ហ្នឹងគឺជាទិសខាងជើងទិសខាងជើងជាទិសហេងសម្រាប់បងប្អូនកាឆ្នាំបកាបងប្អូនអាចប្រើប្រាស់ទិសខាងជើងបានហើយបើនិយាយអំពីទស្សនវិជ្ជាស្ដែងដូចជាការងារការរកស៊ីវិញការងារឃើញថានៅក្នុងខែ4បងប្អូនមានលក្ខណៈតឹងតែងផ្លូវចិត្តច្រើនការងារមិនសូវជាលំបាកប្រហែលទេពិបាកនឹងរឿងមនុស្សតែម្ដងនៅក្នុងខែ4អញ្ចឹងប្រយ័ត្នប្រយែងជាមួយមនុស្សមនុស្សនឹងមិនបងប្អូនមួយក្រុមការងារជាមួយមិត្តភក្តិការងារជាមួយថ្នាក់លើថ្នាក់ក្រោមគឺមើលទៅដូចអត់ចុះសម្រងគ្នាទេម្នាក់ទៅអញ្ចេះម្នាក់ទៅអញ្ចោះវាធ្វើឲ្យយើងអ្នកអ្នកដែលធ្វើការងារហ្នឹងវាវាវល់ហើយបញ្ចុកច្បល់ធ្វើអីមួយអត់ត្រូវទេអញ្ចឹងបើអញ្ចឹងហើយសម្រាប់ការរកស៊ីវិញការរកស៊ីឃើញថាបងប្អូនในការចំឆ្នាំមកការបើសិនជាបងប្អូនរកស៊ីផ្នែករៀងលក់ដូរដូចជាគេហៅថាបែបជាអវ៉ាន់ចំពោយអីហ្នឹងអាចថាមើលទៅឃើញកាក់កបនៅក្នុងខែ4ហ្នឹងឃើញថាតួរិស័យរៀងឡើងកាក់កបរឿងរកស៊ីអញ្ចឹងបើបងប្អូនធ្វើការរកស៊ីអត់ចាក់ឡើងវិញអញ្ចឹងពិនិត្យមើលថាមានចំទិសឆុងអត់ទិសត្បូងអត់ត្បូងឈៀងលិចត្បូងឈៀងកើតអត់អញ្ចឹងយើងមើលទិសសិនតមកទៀតមើលនៅផ្ទះសបាយយើងថាយើងរាល់ថ្ងៃហ្នឹងមានដាក់សម្រាប់មុខផ្ទះអត់មានដាក់ជើងនៅមុខទ្វារចូលអត់ហើយក្នុងបន្ទប់យើងមានសម្រាមអីអត់អាហ្នឹងយើងមើលចឹងជាក់ស្ដែងយើងត្រូវសម្អាតឲ្យស្អាតមកវិញដើម្បីទាញទូរិស័យយ៉ាងឲ្យហេងហើយបើសិនជារសៀដាច់ទេអាសាជះទឹកអំបិលនៅមុខកន្លែងយើងរសៀទៅដើម្បីប្រសាទនៃភាពពពួកអមនុស្សដែលយើងមើលមិនឃើញខ្លាចទី1គេដែលស្អប់យើងគេទៅហៅគ្រូខ្មែរហៅគ្រូអីផ្សេងផ្សេងដាក់ឲ្យយើងរសៀដាច់អញ្ចឹងទៅព្រោះមានមានមួយចំនួនទូគេធ្វើបែបហ្នឹងអញ្ចឹងទៅហើយស្អប់នេះស្អប់នោះដាក់ចិត្តអញចុះទៅឲ្យយើងរសៀដាក់អញ្ចឹងបើចាហើយសម្រាប់អំពីរឿងរ៉ាវអឺសុខភាពសុខភាពបងប្អូនในការចំឆ្នាំការគឺឃើញមានអាការៈរាគឈឺស្កាត់ច្រើនធ្វើទុកពីខាងក្នុងដូចជាឆ្អល់ពោះចុកស៊ីតណែនអីហ្នឹងអាហ្នឹងមានហើយក្នុងខែ4ហ្នឹងហើយប្រយ័ត្នមួយទៀតគឺឆ្អឹងឆ្អឹងជាឆ្អើជាខ្នងឆ្កែអីហ្នឹងក៏មានដែររកានៅក្នុងខែ4អញ្ចឹងប្រយ័ត្ននឹងសុខភាពគួរតែមានថ្នាំមានអីចំនួនអីទៅចាស់ចាស់មានថ្នាំដែលខ្ញុំតែងតែទឿនថ្នាំដូចជាលើឈាមថ្នាំត្បូងផ្អែមនេះសំខាន់ឲ្យថ្នាំដែលតាក់ទងនឹងជំងឺរបស់យើងគឺយើងត្រូវតែប្រកាសយើងធ្វើរិស័យយើងឡើងមកដល់200ដោយសារតែគេហៅថាអឺទួរិស័យនៃសុខភាពយើងផងដែរអញ្ចឹងបងប្អូនសម្រាប់បងប្អូនចង់រៀបចំអីហេងបងប្អូនអាចជាពាក់ជាងកម្មខ្សែដៃបានមិនថាជាកម្មខ្សែដៃកាត់ឆុងសូបទាញលៀបសំណាងឬក៏ជាកម្មខ្សែដៃទួរិស័យឆ្នាំកំណើតទេអ្វីដែលពិសេសបំផុតគឺកម្មខ្សែដៃទួរិស័យឆ្នាំកំណើតទាំងឯងហើយមួយទៀតគឺជារូបនាគដែលតំណាងឲ្យគេហៅថាតួរិស័យប្រចាំកំណើតយើងដែលជួយ support ដែលជួយរុញច្រានធាតុរបស់យើងឲ្យកាន់តែហេងនិងមានលាភជាងនាគនាំសំណាងនឹងនាគមង្គលបងប្អូនអាចដាក់តាំងបានទៅតាមក្នុងផ្ទះកន្លែងយើងគេងឬក៏យើងដាក់តាំងនៅ office ធ្វើការកន្លែងរកស៊ីជាដើមអញ្ចឹងជាចុងក្រោយបងប្អូនមានចម្ងល់ចង់មើលតួរិស័យខ្លួនឯងចង់មើលខ្សែបាត់ដៃនៅហេងអីខ្ញុំមើលបានជូនទាំងអស់បងប្អូនអាចតាក់ទងខ្ញុំបានជាចុងក្រោយខ្ញុំបាទសូមអរគុណសូមគោរពលា។